បាទឥឡូវនេះសូមអញ្ជើញពុកម៉ែបងប្អូនបាទសូមអញ្ជើញទស្សនាជាមួយនៅក្រុមអុកឡែងទាំងអស់គ្នាដូចតទៅមើលម៉ែដល់ទាំងហាមធំណាបាទចិត្តរឿងអូឯងហ្នឹងនិយាយពីហាមហើយកំលីហើយក្តាប់ហើយស្អិតនិយាយពីថាវេចរងកនេះម៉ែធ្វើខ្លួននេះលួចលក់មេមាន់ទេណាបើមកដល់ឃើញម៉ែធ្វើខ្លួនចឹងងាត់ទៀតហើយអោយទៀតហ្នឹងមកទៅកំរីណាមហ៊ានស៊ីស្អីទេម៉ែឯងបាក់តំបិលទៅត្រីទេនេះកំរីនោះកំរីកោណៅបងម៉ែអើយមកចៃបុកអើយអូយបុកហើយនឹងបុកបុកកុំកាន់អញខ្លាំងពេកខ្ញុំមិនកាន់ខ្លាំងណាស់ខ្ញុំកាន់តិចតិចតាមកចៃឯងលេងលេងដៃអញអញកោអូសិនអេអេអូយមិនដឹងណាស់គេថាចៃឯងពួកអញចឹងណាអញខ្សោយហើយណាអញក៏អត់ដឹងខ្ញុំប្រាប់ថាឯងពីមុនមិនចឹងណាតាំងការជាមួយខ្ញុំមកបើឯងតែម៉ាក់ហ្នឹងក៏ខ្ញុំមិនស្រឡាញ់យកធ្វើប្តីហ្នឹងខ្ញុំនិយាយមែនលេងមាត់អញក៏អត់ដឹងខ្ញុំចង់សើចឯងនេះគេហួសចិត្តពួកឯងឯងឯងទៅប៉ែទៅអីទៅឯងឯងកុំកុំចេះដឹងរឿងអញណាអញប្រាប់ឲ្យហើយដងមានសិទ្ធត្រឹមលួចមើលអើឥឡូវអាងាចនេះខ្ញុំគិតថាទៅបេះស្វាយក្រោយផ្ទះយកមកបុកត្រីឆ្អើបេះបេះស្វាយចង់សម្លាប់អញមែនបេះស្វាយចង់សម្លាប់អញមែនហើយថៃហ្នឹងបេះស្វាយយកមកឲ្យឯងហូបមួយបបោមួយអីហ្នឹងអញអញអត់ស៊ីអញខំដាំតាំងអញអាយុប៉ុន្មានហើយបើខ្លួនមានក្បាលកូនឯងចុះបេះតាមកផ្លែតាហើយបើឯងរិះម្លឹងឲ្យទុកយកទៅណាខ្ញុំឆ្ងល់ឯងនេះចង់ស៊ីកើវត្តយើងហ្នឹងកើវត្តយើងហ្នឹងកើវត្តណាកើវត្តមិនចិត្តយកប៉ាត់គូតមកអូយមានណាគេបេះឡើងទៅដល់លដាមកចិត្តមកចាងយកមកមានអីឲ្យពួកឯងចឹងទៅគំរីនោះគំរីគាត់អាស្វ័យមកក៏អោយបេះដែរចុះបើស៊ីអត់អស់អាណាទទួលខុសត្រូវតើខ្ញុំសុំចិត្តទទួលខុសត្រូវតាមានអូយគាត់ឯងទៅបេះក៏អីឯងឈឺឯងខំបានឯងអឺអូអ្នកអើយចាគេសួរដល់ទៅស្រែយកមិញឯងលើអើលោកបងអីហេចាំយកមាញ់នឹងក្អកគុំដេកលក់អីហូបអីខុសហែធ្វើព្រែកមកនិយាយទៅក្អកខ្ញុំអត់បានដេកដែរនោះនេះហើយហីឯណាគេនិយាយថាយកមាញ់ហ្នឹងនៅផ្ទះចប់ហ្នឹងស្អប់អូអញ្ចឹងផ្ទះចប់គ្នាខ្ញុំលឺណាស់អីអត់បានសម្រាប់ទេតាឯងហើយក្អកហ្នឹងស្មានតែអញជាមែនខ្ញុំថាអូនឯងឈឺណាស់មែនតែពេលថ្ងៃហ្នឹងឈឺបងឈឺអីគេក្អកហ្នឹងល្បែងហ៎ទៅជួឈាមជួអីមើលទៅហើយឯងថៃហ្នឹងជួឈាមដែរជួឈាមមើមេរោគតែយើងឈឺស្អីហ្នឹងហើយអញឈឺប្រហែលអាទិត្យហើយវាអត់បាត់ដាក់ដឹងហើយតែជួឈាមមើបងអូមែនតែនាំប្តីខ្ញុំទៅទីលបឈាមជួឈាមអស់ហ្មង25រៀលអញជួតែបលាកសាំងអញជួតែបលាកសាំងចេញឈាមប្រលជួចឹងគេអត់វាដឹកលទ្ធផលថាកើតអីទេគេនោះគេមានមិនសុនគេគេប៉និតតែច្បាស់លាស់អញជួហើយអាគេប្រាប់អញហ្នឹងអញយកបលាកសាំងមកចាក់ពុកអញជួហើយអញយកពិលឆ្លោះមើលអញ្ចឹងហើយអ្ហ្មៃឃើញឯងរោគអីទេឈាមក្ហមមកវាមើលអញ្ចឹងមិនដឹងតើតើឲ្យប៉ែគេប៉ុណ្ណាឈាមអ្ហ្មៃហ្នឹងមានជំងឺក្នុងខ្លួនហើយស្លេកស្នាមឲ្យភ្នែកណែចេះចាំគាត់មកចេះដាក់កញ្ញោប៉ះលុបមើលបុកអីនេះនេះខ្ញុំមកគាត់ឈឺអស់កម្លាំងអញ្ចឹងខ្ញុំបបោឲ្យខ្ញុំសុំលុយទៅទិញត្រីងៀតគាត់អត់ឲ្យទេទាហូបមួយតែអំបិលចង់ចង់និយាយដើមអញអត់ទេខ្ញុំបបោខឹងម៉ាហើយទុកលុយទៅអីច្រើនមិនឆ្កល់របស់ឯងនេះអញទុកទិញដៃអញទុកទិញធ្លីចែកកូនចែកចៅអញអូអំហើយចេះចុកអានឹងកាពះពវៀនអាចឲ្យលុយកាពះលុយពវៀនអស់អញទៅឆ្នាំលៀបកាពះអញសួរគេហើយគេថាកាពះបាទពេលហ្នឹងឯងធ្វើទុកអត់កាពះអញងាប់យូរហើយតែឯងឈឺបានកាពះឈឺកាពះខំខ្ញុំប្រាប់ឯងឆ្នាំគេលក់ចុកគាត់ថោកថោកឯងម៉ានម៉ាន100,000ឯងថៃហ្នឹងពុកធ្លាក់លឹងហ្នឹងជួវកធមាចេកខ្ចីនេះឯងបើឯងចឹងហ៎គេចង់និយាយថាចេកអមឯងមានលុយច្រើនណាស់សុខភាពមិនអាចទិញបានទេជីវិតអមឯងក៏អត់ទិញបានដែរមិនចង់អួតទេលុយអញមានប្រហែលជា2លានដុល្លារឯងហ្នឹង
ណឹងហើយនិយាយវាថាស្អប់ណាស់ស្ដាយហើយស្ដាយប្រពន្ធនៅក្មេងកូនពេញកំមៃព្យាបាលជំងឺនឹងឲ្យវាជាទៅឲ្យបានជួបជុំគ្នាបានយូរហើយចង់ដាក់ទំនីអញមែនមែនទេស្ងោលោកឯងខ្ញុំមិនដឹងបាយវាចាញ់ខ្ញុំនិយាយថាទេអ្នកអើយមើលប្រពន្ធអត់ខ្ចីញាញ់ហើយឯងលេខថ្នាំមកជាឲ្យបងឯងមានកម្លាំងពឹកដើរលេងកំពុងសោមកោះកងព្រះវិហារសៀមរាបឯណោះអស់លុយណាជួលកូនទៅអញរោទៀតទៅអស់លុយជាងរោទៀតទៅថ្ងៃថ្ងៃទៅកុំរីម៉ាស់ទៅគឺមួយទេចាហើយថ្ងៃថ្ងៃនៅតែផ្ទះនឹងលបងឯងបបួលចង់ទៅលេងពេញក៏អត់ហើយបងថៃចុះទៀតឯងប៉ែនថាឯងមកឯងជួយណាយកយកជួយអត់មានយកជួយអត់មានអញដាំទៅទឹកដាំទឹកបើដាំទឹក6យកទឹក2ឯងយកប៉ែនឯងធ្ងន់ណាស់ណាឯងអានោះអមឯងចុកទីបើឯងចុកខ្លាំងឯងបាទហេទៅប៉ែនមកហេមកហេឆ្លើយចាំមកប៉ែនគាត់ទៅវិញមកហាត់ដាំ40ម៉ឺនអញសុកចិត្តទុកទិញតែឲ្យទី2ឆ្នាំខ្ញុំប្រាប់បងឯងអូមឯងខ្ញុំប្រាប់បងឯងណែអូមឯងបើសិនជាអូមឯងងាត់ទៅប្រពន្ធរបស់ឯងគេយកប្តីតិចគេចាយលុយនឹងអស់ហើយមិនព្រមទៅពេទ្យអញអាណាហ៊ានយកពូនឯងអញចាំចាប់ហេងបលិចផ្លាច់ប្រាប់តបងតាំងតបងខ្ញុំមិនដាច់ចិត្តពីឯងទេតួឯងអត់មិនអាម៉ាក្តៅស៊ីអត់ស៊ីឃ្លានមួយគ្នាខ្ញុំហាវចង់មកបងឯងអត់ទេឯងឆ្លោះឈាមហើយអូឯងឆ្លោះឈាមមកអេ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 ចាំអូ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 ជួយតែងនេះបងជួយតែងឯងឯងធ្វើមិនទៅបងគេមិនទេចូលគាត់ទៅធ្វើបុណ្យនៅវត្តទៅបុណ្យនៅវត្តឡើយអាបុណ្យហ្នឹងឯងផ្ទះខ្ញុំអាបុណ្យនៅផ្ទះបបោជានៅវត្តអើយឯងឯងមិនគួរសោះឯងទេលបងណាស្ដាប់អត់ទេខ្លាចឲ្យហូបឯងឲ្យហូបឯងក៏អត់ហូបឲ្យទៅផ្ទះក៏អត់ទៅមួយថ្ងៃមកវិញគាត់រីវិញខំវិញអាយលុយរាប់លានដុល្លារអត់អត់ពេញតោះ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 ឯងឯងបាយរួយអើយជួយគ្នាណាជាកថាសោះអូយមកណាអើយបងអើយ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 អូចាប់បងប្អូនអើយលោកខ្ញុំមិនដាច់ចាំទេអីអើយជួយសែងគាត់តោះតោះតោះគាត់បន្សៃចឹងហើយអូយគាត់សោះមកហើយណាមកនេះផុយផុយហើយសោះហើយអីអីមកឆ្នាំហើយអូយងមកយ៉ាងឯងនេះមកខ្វាយគាត់ផុយហ្នឹងឯងអីផុយអើយអីផុយអីឡាឡាគាត់ទៅនេះហើយផុយអស់ហើយមកឡើងឯងអើអូយអត់មកឡើងចាអាយមកអ្នកជួយអាយអើយគេលបឆ្លងមកអាយលោកអើយ
บาลអត់ដែរធ្វើអីទេប្លង់តែចាប់ប្រលឹងយំយំយំអីឯងយំបាក្រហមក្រហមកណាត់សអូយខ្លាចហើយខ្លាចហើយអាស្រុកឋានរស់នេះបាក់ដល់ឡើងកោជប់មកសាណាអត់មានហ្មងឯងលូកាងារប៉ុណ្ណឹងឯងលូអេយើងពីពិបាកទៅអត់មេមកឯងសោមគ្រប់លោកយុំរីយុំរីយឡាសុខសប្បាយទេមានសុខទេទំចោខ្យល់ហើយអត់ងាប់ណែឯងងាប់អីទៀតបើងាប់លើហ្នឹងហើយឯងអើយលេចឈ្នោមអាប្រលឹងខ្មៅចូលស្អីនោះឯងធ្វើរឹកធ្វើពីមកដើរមកប្រយប្រយទៅផ្លែងជុំមនមនហ្នឹងអាធ្វើរឹកធ្វើពីឯងដឹងមកម៉ានេះមក2 10ហ្នឹងលោកយំរីអាហ្នឹងខ្មៅទំនើងណាឯងងាប់ដោយសារអីខ្យល់ជុះមែនទេហើយបើសាគេសម្លាប់អូតែបាញ់អញ្ចឹងមែនទេហើយបានគេសម្លាប់ប្រពន្ធហ្នឹងហើយមិនប្រពន្ធសម្លាប់អភពណាអូនីរាត្រីដល់សែនត្រជាក់មួយអូយអញជាក់ខ្លាំងអត់មានលោកខែនោះលោកខែនោះខែណាតែកំពុងតែរះចែងចាំងខ្ញុំនៅប្រពន្ធរបស់ខ្ញុំអូចង់មែនទៅបោះម៉ូតូអីចូលអានអានអានបោះទេងាប់ដូចឈួតអានេះអានេះងាប់រះរះចឹងតែហៅព្រលឹងមួយទៀតព្រលឹងអីអាហៅព្រលឹងមួយទៀតងាប់ស្រាស្រាអូព្រលឹងតែស្លាប់បន្តសូមអញ្ជើញញៀងចូលអាខ្មោចអេពើក្បាលហើយលួយណាមិននេះអាលើឡើងសួរចម្លើយអាយើងសួរថាងាប់ដោយសារអូលោកម្ចាស់ហើយខ្ញុំងាប់ដោយសារខ្ញុំនឹងវាកោសជប់ពីមុនធ្វើអីកោសជប់នឹងអីអឺចឹងម៉ែរត់ឲ្យកោសជប់ឃើញសោះបាទខ្ញុំដើរច្រឡាត់ណាលោកម្ចាស់ខ្ញុំដើរច្រឡាត់អុយរកបានអត់ក៏ជប់នឹងអូសម្រស់អត់សូវបានតែដៃរាវរាវអីគេអើបើមិនជឿខ្ញុំរាវអាឆ្លាតងាប់ហើយនៅអត់ចោលចរិតអេងាប់មកលោកម្ចាស់ខ្ញុំសុំរាវតិចអេភ្លើលោកមុនរាវអញមិនជប់ភ្លើអុយរាវរកអីរាវរកលុយនោះណាហេតាមត្រឡប់ថ្ងៃហ្នឹងងាប់ដោយសារខ្ញុំលួចលុយគេវាយងាប់តាអូយប៉ែនេះក៏ជប់ដៃរៀលក្នុងកបៅហ្នឹងចាំអាណាឆ្លាច់មកមុខចឹងហ្នឹងដល់លួចដូចទៀបចឹងងាប់ដោយសារលួចគេចឹងចាលោកបាចាអីគេអានេះបលឹងមកថ្មីមកថ្មីអ្ហាហើយមកជប់ហ្នឹងតើណែតើណែតើណែអូកាត់ទីកន្លែងមកអង្គុយចុះអុយខ្ញុំអត់ចង់ហ៊ានចោលចោលតើអុយខ្លាចហើយពីអត់មានកណាត់សងាប់ថ្មីគេអត់មានកណាត់សទេតាមការពិតអ្នកឯងត្រូវស្រាតមកយាយឯងមកពីណាយាយមើលមិនថាយាយហ៎អីចង់ក្បាលចឹងងាវខ្ញុំមកបលឹងថ្មីអ្នកឯងឈ្មោះអីអាក្រូចហើយប្រាប់លោកម្ចាស់ភ្លាមតាអាក្រូចលោកដូរឈ្មោះអញរំខើឡើយប្រាប់តាអាចរណៃឯងងប់ដោយសារអីខ្ញុំមកដឹងថាខ្ញុំងប់ដោយសារអីទេតែគាត់ថាដឹងថារៀបដាច់ចោលនឹងអោបម្នាក់ឈ្មោះកភេមកអាអោបពេញមេហើយអោបពេញដៃហ្មងគាត់ឆ្លងទឹកដួងបងអែមអា
អត់អីទេក៏ក៏អោបអត់ឆ្លងទេយើងប្រាប់ឯងតាមត្រង់អាក្រូចកាលឯងនៅរស់ឯងជាអ្នកមានទ្រព្យមានសម្បត្តិមានលុយស្រុកដល់ក៏ប៉ុន្តែឯងរីកធំមិនហ៊ានចាយវាទេនឹងមានលុយសុកចិត្តដើរទិញដីទិញអីណាតែពេលលោកម្ចាស់វាអត់ត្រូវមានតោម៉ានទេវាមានតោម៉ាល់ណាអត់ធ្វើបាបគេទេវាអត់ងប់ដោយសារវាអត់ធ្លៀតវាអត់ព្រែញុំវិញហ៎ព្រែញុំវិញអេបដាទីនេះអត់ដូឯងងប់បាត់ហើយខ្ញុំខននៅក្នុងនាមមួយងប់សាក់លបងទេរូបហ្អាយគេដុតបាត់ហើយហ្អាយទៅនៅណាអើទៅនៅមកអាធ្នង់យើងប្រាប់ឯងណាតើឯងនៅរស់ឯងណាខំទ្រពសម្បត្តិអីអត់ហ៊ានទិញអីទេឥឡូវងប់ទៅបានអីមកឃើញទេឥឡូវលោកម្ចាស់ឲ្យបលឹងខ្មោចទៅនៅមកកន្លែងចាំយើងដាក់ទរុបកម្មតាមកម្រិតទោះខ្ញុំនឹកឃើញហើយងប់មករឿងខ្ញុំអត់ស៊ីអត់ចុកសោះហ្នឹងឃើញទេអាភាពបាត់ហ่าឥឡូវប្រពន្ធឯងទៅមើលប្រហែលខែហើយនិយាយទៅលៀសមកកំប៉ុងខ្ញុំស៊ីបាន3ពេលឃើញទេអូបាទតែឆ្អើមួយខ្ញុំឆ្លងបាន3ពេលអូពងទាក្តោអីក្តោធ្វើជ្រុកមេឃហងឯហងបាន3ពេល1ណាក្រោចណាបើអត់គ្នាគ្នាខ្ញុំទៅកំដរបានអត់អូអត់រួចទេខ្ញុំអត់ចេះបាញ់ក្រោទេអត់អីទេឥឡូវចេះមុននឹងយកខ្ញុំទៅដាក់ទោសខ្ញុំសុំតាមន្តិចឲ្យទៅមើលពុកប្រពន្ធខ្ញុំមកអំផ្លែតចុងក្រោយទេទៅមើលហ៎បាទបានដោយសារឯងអត់មានទោសធ្ងន់យើងអាចជូនឯងទៅបានបាទអញ្ចឹងអ្នកបងមកខ្មោចទាំងអស់នេះចូលទៅកន្លែងឃុំឃាំងរៀងខ្លួនចាំមកវិញតែប្រពន្ធចំប្រពន្ធមកទឹកឥឡូវនេះប្តីចង់គេអាប្តីដើមគេងាប់បាត់ហើយគេសោះអាគេអាកោគេដីស្រែរាប់មិនហិតតាលុយកាក់មាសប្រាក់អាតាអត់ចេះចាយផងនេះតែងាប់ទៅអត់បានអូឯងនេះទៅចាយមិនឯងវិញទៅនាងចង់ងាប់ឯងណាអានេះកថានាំកូនទៅដើរលេងម៉ានទៅណាទៅទៅចង់ជីយន់ហោះចង់ជីយន់ហេជីទៅយន់ហេយន់ហេមកពីណាអាយន់ហោះអានឹងមានស្លាប់អាយន់ហេនៅកតោបតោចិត្តតែមានមកកតោបតោណាឯងណាអឺឯងប្រាប់ខ្ញុំមកឯងចង់ហូបអីប្រាប់ខ្ញុំខ្ញុំកំងទុកឯងណាកូនឯងចង់ទៅលេងប្រទេសណាទៅទៅចង់ស៊ីបកងបកាបកាត់បកួយងើអត់ហូបទេទុកបកួយចង់ស៊ីខ្យងខ្ចៅត្រីអាប្រភេទណាត្រីសមុទ្រត្រីស្រែត្រីលើអាកាសចង់ស៊ីដៃណូសតំរៃចាំផ្លែហូបចង់អស់ហើយឯងហូបចង់អស់ហើយអានឹងតែលុយអញឯណាអញរត់ទុកឯណាហីគេមើលយើងឃើញអូលុយនៅ3 4 5 6ទៀតនៅសល់តែយើងចាយរៀងស្ទើរលុយលក់មហាចតាបានមក10លានមកចាយឲ្យទៀតដៃអញណាអញខំទិញដៃអញណែដៃខ្ញុំច្រើនណាស់បងយើងអត់ឮទេមកហូបលើលុយយើងនេះណាមើលតាំងពីសត្វអ្វីក៏ដោយតាំងសត្វស្លាបសត្វក្នុងទឹកហូបត្រីសាច់ជ្រូកបបេគោមាន់ទាស៊ីអស់ហើយយើងរងឯងនៅសល់តែអាចមិនទាន់ស៊ីទេនេះអូយស្អីអត់ស៊ីអាចអញស៊ីដល់ហូបទៀតវាមានពេលមិនដឹងស៊ីស្អីរងឯងមួយថ្ងៃ7គីឡូសាច់គោឥឡូវយើងនិយាយចាំលឺតែឥឡូវកូនណាកូនឯងទៅរៀបចំក្អាយកូនឯងទៅរៀបចំក្អាយតែតិចទឹកទឹកទឹកក្រុមក្អាយហ៎រៀបចំក្អាយទៅលេងកំពង់សោមកូនហើយចាំក្អាយអត់ទៅរៀបក្អាយអូឯងនិយាយជាមួយអឹងឯងតិចចាំកូនទៅទៅលេងត្រាំកំពង់សាំងបានហើយទុកឲ្យទុកឲ្យប៉ានឹងម៉ាក់អឺសមយុទ្ធសមយុទ្ធបាញ់ແນ່ໆອັນຄໍາຕ ്രു ສໄດ້ພ້າວນາໄປໃດຫ້າໂອ້ຍຕັ້ງຊູອັນໂດຍຊາວຖ້າກາໄປໃດອັນນៅຕາຕາຍີຍອນນັ້ນກວດລໍເດກວດບານເດອາໄປກາຍີອີ່ຍີກໍອັນບານບໍ່ແບບຢ່າງຈັ່ງອໍໂອ້ອັດຊາອັດຈະລີ້ຫມອງອັນຂະຍໍໄປລະອັດມັນເດບານໃສເດលក្ខណៈចង់និយាយថាដល់ពេលមានការញ៉ៃទៅធ្វើលក្ខណៈអញីអញោមែននេះអូយោមើលអត់ឃើញនិយាយពីថាណៃវិញត្រឹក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 ញោមហើយដល់ពេលបើបានបងប្តីក្មេងហាត់ដើមអញឯងខ្ញុំនិយាយដើមអញណាបាច់បងវាមើលយើងមើលអត់ឃើញទេឯងបងថៃបងថៃអញធ្វើអន្តះបាញ់មានអានេះវាយហ្មងមែនតែបាញ់ណាវាយហ្មងមកឯថៃបងឯងអាចសងសាច់អាចចាយដាក់ដៃហ្មងណាបងនិយាយប្រាប់ខ្ញុំបងឯងចង់ហូបអីក៏បានដែរឃើញទេយើងចង់ឲ្យស្នេហាយើងពីមុខក៏ធ្លាប់ហើយណាជំនាញក៏ហើយល្ងាចនេះនិយាយសុំមីក្រូអញ្ចឹងឯងអញ្ចឹងឯងយ៉ាននេះអត់ដល់ហើយសុំថាប់ឯងពីក្រោយនេះថាប់ចេះហើយហ្នឹងឯងហ្នឹងអញ្ចឹង
មានសាច់មានឈាមណាអូនឯងកុំគិតតែតាកាចាស់នឹងងាប់ទៅដោយសារសាករិះឆាំអូកុំដៀលគាត់មិនប្រយោជន៍អ្វីដែលរកបានគឺមិនប្រយោជន៍មិនប្រយោជន៍មែនណាបាច់គុណបងបង្រៀនអូនអូនឯងចេះបាច់គុណបាច់គុណមើលឃើញមិនទេយើងមានអាចនឹងមានចោលចូលណាអូអូអូចាំងអាឯងអឡូវចាអូនណាយើងអូនហ្នឹងហ្នឹងអូនឥឡូវអូនឯងចង់នៅនឹងមិនឯងចុះបងទៅក្រោមហើយបើនៅទៀតអាចពោកក្បាលវាវៃរហូតបងតាលេងតាតាតាមកមកមកទៅគិតគិតលូទៅគិតគិតលូចប់ដៃចប់ដៃផាត់លោកអងឃើញហេតាក្រោយឃើញហេឃើញហេអ្នកឯងឃើញអត់ណាការិភំឃើញណាដែលសំសំខំប្រឹងមកពីមុនមានន័យអីឃើញហេញុំពេបពើមាត់ណាណាហើយណាណាអីយើងមានលុយមិនហិះឋានឋានដល់ថៃឆ្អើសលក់មកជាហៀងសលូទឹកថៃបានពីពេលយ៉ាងនេះយើងគួរតែចាយឲ្យតែយើងត្រូវចាយហ្នឹងហើយគាត់ណាមកហូបសោះគាត់ស្វាយសិតតែឡើងទៅចិត្តដល់លឿយដល់តែយើងស្លាប់ទៅឃើញហេឃើញគេចាយទ្រពយើងបងើយខ្ញុំក៏ហើយចាំមើលខ្ញុំរស់វិញខ្ញុំទៅចាយអស់ងើយរស់វិញនឹងកាលឥឡូវតាក្រូចណាខ្ញុំប្រាប់យើងចាយមែនក៏ប៉ុន្តែចាយឲ្យមានកម្រិតឲ្យមានគោលដៅមែនចេះដើរចាយទេដាស់អាំងមានលុយណាហ្នឹងហើយគេឆ្លៀតធ្វើឯងទៅហើយយើងមានលុយយើងឆ្លៀតធ្វើបន់ធ្វើទៀនផងធ្វើអីខ្លះកើតអើឥឡូវលោកម្ចាស់គាត់អត់ទៅមានកម្មពៀប្រមាណមិនបាច់ឲ្យទៅនរុឯងព្រោះគាត់អត់មានសម្លាប់គេគាត់បង្អត់ខ្លួនឯងចឹងល្មមល្មមឲ្យគាត់ទៅចាប់ជាតិទៅហើយមើលមើលទៅខ្ញុំកើតក្រោយខ្ញុំលេងរិះតាមពេកចឹងហើយខ្ញុំចាយខ្លះខ្ញុំទុកខ្លះខ្ញុំរកខ្លះហ្នឹងធ្វើបន់ខ្លះចឹងទៅខ្លះទៅធ្វើទៀនខ្លះអើបើចឹងចាប់ពេលហ្នឹងទៅដឹងខ្លួនទេណាដឹងខ្លួនហើយហើយពួកយើងតាចាប់ហើយចាប់ហើយយកតាអរគុណហើយបាទយើងផ្លៃសិនមកចាប់